និយាយរឿងប្រវត្តិស្នេហាខ្ញុំជាមួយនឹងគ្រួសារខ្ញុំដំបូងដំបូងស្គាល់គ្នាតាមរយៈបងថ្លៃរបស់ខ្ញុំមកដោយសារគាត់ជីដូនមួយគ្នាហើយដល់ពេលអញ្ចឹងទៅអឺម៉ាក់ក្មេកខ្ញុំគាត់សួរអឺបងស្រីរបស់ខ្ញុំអញ្ចឹងគាត់ដឹងថាបងស្រីខ្ញុំមានប្អូនស្រីមួយកំពុងរៀនអញ្ចឹងណាហើយកាលហ្នឹងអឺខ្ញុំអត់ព្រមទេណាមួយកាលហ្នឹងគឺចាប់តែតែចប់តែពីដំបូងដំបូងទៀតហើយណាមួយនៅខ្មែរក៏គេចង់បានតែខ្ញុំគឺឲ្យតែសួររឿងយកប្តីគឺដឹងតែខ្ញុំយំខ្ញុំអត់ចង់ទេហើយដល់ពេលអញ្ចឹងអឺម៉ាក់អ្នកផ្ទះខ្ញុំអីគឺក៏អត់បខំអីទេអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមរៀនអីចឹងណារៀនអីធម្មតាទៅតែពេលហ្នឹង2ឆ្នាំក្រោយមកក៏គាត់ម៉ាក់ក្មេកខ្ញុំសួរបងស្រីខ្ញុំម្ដងទៀតហើយបងស្រីខ្ញុំក៏សួរខ្ញុំម្ដងទៀតខ្ញុំក៏គិតថាអាប៉ែហ្នឹងអត់តន់យកប្រពន្ធទេយូរហើយហើយគិតចឹងណាទៅស្អប់ស្អប់អាប៉ែហ្នឹងមិនព្រមយកប្រពន្ធយកអីបាត់បាត់មកសួរឯងទៀតណាពេលហ្នឹងខ្ញុំរៀនបានឆ្នាំទី3ហើយចិត្តចប់ហើយដល់ពេលអញ្ចឹងកាលហ្នឹងទៅតបែកពីសង្សារខ្មែរដំបងដំបងបែកថាទៅមិនតាក់ទងគ្នាបានតិចតួចចាប់បានតែគេអត់ស្មោះអញ្ចឹងទៅយើងក៏បែកអញ្ចឹងទៅណាហើយដល់ពេលអញ្ចឹងម៉ាក់ក្មេកខ្ញុំមកគាត់និយាយគាត់ថាគាត់ទៅដឹងប្រពន្ធចិនឲ្យគ្រួសារខ្ញុំដែរតែក៏អត់យកដល់ថ្ងៃទៅមើលគេក៏អត់ទៅមើលទេប្រហែលជាមិនមែនគូគាត់ក៏ថាបានអញ្ចឹងណាហើយដល់ពេលនិយាយថាតាក់ទងឲ្យសួររកខ្ញុំអញ្ចឹងគាត់ OK តែណាស់តែខ្ញុំទៅគឺខ្ញុំអត់ OK ហើយខ្ញុំមានតែស្អាតអីអាក្រក់ដែរនឹងតែរើសគេដែរហ្នឹងណាសាកតាក់ទងគ្រួសារខ្ញុំសាកអញ្ចឹងទៅពេលហ្នឹងដូចចិត្តមិនដាច់អីមិនដាច់ទេចេះគិតចេះអូយមិនចង់បានគ្រួសារជនជាតិចិនទេណាមួយចិននិយាយខ្លាំងខ្លាំងហើយជក់ប្រៃជក់អីចឹងណាហើយក៏សាកសួរបងស្រីខ្ញុំថាអាប៉ែហ្នឹងចេះជក់ប្រៃអត់ហើយផឹកស្រាអីអត់ចឹងណាហើយបងស្រីខ្ញុំថាអត់ចេះទេកូនគេធំត្រូវណាគេដឹងតែធ្វើការអីខ្ញុំថាបន្តិចអាប៉ែហ្នឹងមិនមែនប្រុសពីលក្ខណៈចេះគិតចឹងណាចាសួរបងស្រីខ្ញុំចឹងនិយាយថាមនុស្សចឹងអញ្ចឹងមែនដល់ពេលគេត្រឹមត្រូវគិតថាគេផ្ដេសផ្ដាសហើយដល់ពេលអញ្ចឹងអឺក៏ដល់តាក់ទងគ្នានឹងតាម WeChat នឹងដល់ពេលតាក់ទងគ្នាគ្រួសារខ្ញុំcùngខ្ញុំគឺអៀនមហាសែនអៀនគ្នាអត់ដែរចេះទេរកគ្នាទេគឺបានតែ chat រកគ្នាតិចតួចចឹងណាតែភាគច្រើនគឺគ្រួសារខ្ញុំអ្នក chat ទៅហើយខ្ញុំតែគេអត់ chat មកក៏ខ្ញុំអត់ chat ទៅគេដែរហើយតាក់ទងគ្នាចុះឡើងចុះឡើងហ្នឹងឯងអឺក៏សួរសុកទុកគ្នាគ្រួសារខ្ញុំគាត់ថាគាត់ភ័យពេលគាត់តាក់ទងទៅថាគាត់ថាខ្លាចខ្ញុំនឹងរៀនចប់ខ្លាចខ្ញុំនឹងបដូរចិត្តអត់យកគាត់យកអ្នកផ្សេងអញ្ចឹងគាត់ចេះតែប្រាប់ខ្ញុំនឹងឲ្យចាំគាត់ណាកុំយកអ្នកផ្សេងអញ្ចឹងដល់ពេលអញ្ចឹងខ្ញុំក៏ប្រាប់គាត់ថាមិនអីទេកុំភ័យខ្ញុំនឹងតែស្ម័គ្រចិត្តថាម៉េចគឺអញ្ចឹងហើយហើយកាលហ្នឹងបន្ទាប់ពីតាក់ទងគ្នាបានមួយឆ្នាំកន្លះហ្នឹងក៏គាត់ចុះធ្វើដល់ពេលចុះទៅយកខ្ញុំនៅខ្មែរព្រោះដោយសារត្រូវធ្វើអេតាស្វិលអីបានឡើងមកបានអញ្ចឹងណាលក្ខខណ្ឌកាលហ្នឹងគឺនៅតឹងដូចទៅបញ្ចប់កូវីដដំបូងដំបូងដល់ពេលអញ្ចឹងទៅអឺពេលហ្នឹងគឺអាណិតគាត់មែនតើពួកដោយសារតែពេលគាត់ចុះទៅត្រូវដាច់ការងារគាត់ហើយការងារដែលគាត់ខំធ្វើរាប់ឆ្នាំហ្នឹងគឺត្រូវរំសាយចោលអស់ហើយត្រូវចាប់ផ្ដើមមកវិញចាប់ផ្ដើមសារថ្មីអញ្ចឹងណាហើយដល់ពេលអញ្ចឹងគាត់ក៏ចុះទៅខ្មែរទៅយកខ្ញុំកាលហ្នឹងគេទិញកាដូឲ្យខ្ញុំកាលហ្នឹងដូចចេញ14ដំបូងដំបូងហើយកាលហ្នឹងគឺរំភើបមែនតើដោយសារយើងអត់មានសុំពីគាត់អីពីគាត់គាត់ទៅដល់ហ្នឹងគឺខុចឲ្យយើងហ្មងហើយខាងឡើងរំភើបហើយដល់ពេលអញ្ចឹងទៅដល់ខ្មែរហ្នឹងក៏រៀបចំកម្មវិធីតូចតាចល្មមល្មមអញ្ចឹងណាហើយក៏ធ្វើឲ្យតាស្វិលឡើងមក។